បងប្អូនដែលមានតបៅយើងតបៅអីក៏ដោយតបៅមហារាជអីក៏ដោយយើងយកពងទាមកគ្រាប់មកពងទាឆៅអានេះខ្ញុំឧទាហរណ៍ពងទាស្ងោរទេតែយើងយកពងទាឆៅហើយយើងគោះវាយកតាហ្ហ្ទេបាទហើយយើងលាយជាមួយផ្លឹកតកូន frais បាទតកូនដែលអត់បាញ់គីមីយើងបេះផ្លឹកវាត្រួយវាក៏បានយើងបុកមកហើយយើងយកហ្វលៃបាទមានហ្វលៃយើងដាក់នឹងហ្វលៃហើយយើងលាយជាមួយអាពងទាហ្នេះបាទប៉ុន្តែយើងយកឆៅយើងមិនយកឆ្អិនទេហើយយើងលាយចូលគ្នាមកយើងបិទកន្លែងណាដែលមានតបៅបាទតបៅមហារាជអីហ្នឹងយើងបិទមួយថ្ងៃពីរដងទៅបិទបើកបិទ1ម៉ោង2ម៉ោងយើងបើកឲ្យខ្យល់ចូលទៅហើយបិទបន្តទៀតទៅមួយថ្ងៃពីរដងទៅហើយរាល់ថ្ងៃទៅអាហ្នឹងក៏វាជួយហ្វាស់តបៅនឹងផងដែរបងប្អូនអាចហ្វាក់លបងបានអ្នកដែលមានតបៅយើងអាចហ្វាក់តែនេះតកូនតកូន frais បងប្អូនយកតកូន frais នេះមិនមែនខ្ញុំឧទាហរណ៍ឲ្យមើលណាបាទបាទនេះពងទាហើយនឹងតកូនបាទផលិតតកូនបុកចូលគ្នា។